Tuesday ចាគាត់ជំរាបសួរបងយ៉ាចាជំរាបសួរបងសំអល់សុខសប្បាយទឹកនេះបងនៅគុំកអូនៅជាបងកចាថ្ងៃនេះយើងផ្ដោះផ្សាយចូលពីអ្នកបងប៊ុនលីក៏អត់សូវស្រួលខ្លួនចាថែរក្សាសុខភាពបងចាំធាយើងបន្តិចទៀតដូចជាយើងប្រហែល3នាក់ទេនៅមណ្ឌលគិរីភ្លៀងច្រើនទេអូនថ្ងៃនេះរឿងអារម្មណ៍សិចនេះគ្រូអូកាសិបានលក្ខណៈអារម្មណ៍មិនជាអារម្មណ៍ខប់ភ្លៀងដូចជាអារម្មណ៍ដូចភ្លៀងសាអញ្ចឹងណាបងចាដូចអញ្ចឹងណាប៉ុន្តែមិនទឹកភ្លៀងវាដូចជាសាវអញ្ចឹងហ្នឹងហើយធ្លាក់រិចណាអូនបាទចាអូទៅជាអញ្ចឹងនៅក្នុងតំបន់ភ្នំតាមឈើច្រើនជានឹងឲ្យទៅជាខ្ញុំគុំទៅមណ្ឌលគិរីយូរអត់បានទៅរតនគិរីចុះខាងបងប៊ុនលីវិញកាសជាតិមិនដែរបងថ្ងៃភ្លៀងក៏តៅដែរតែបងរឿងទុំអញ្ចឹងមកយកបងវាដាក់ខ្លួននោះអូពីច្រើនយកពីភ្លៀងណាបងបាទដូចគ្នាអរុនសួស្ដីបងសុធីតាជំរាបសួរបងខែចាជំរាបសួរចាថ្ងៃនេះឃើញប្លែកមកណាបងប្អូនគ្នាសម័យខ្ញុំបានជំរាបជូនខ្លះដែរណាថ្ងៃនេះយើងជួបនឹង Michelle បងសុធីតាសុខសប្បាយមិននៅតាមផ្លូវទៀតទេអត់សុខសប្បាយគឺស្រ័យអ៊ីនធឺណិតខ្ញុំឡុកមួយថ្ងៃនៅអត់ហ្នឹងហើយបាទអ៊ីនធឺណិតកន្លែងបងចាសង្ឃឹមថាថ្ងៃនេះបានរលូនចុះបងសាប់អីនៅបងធីតាញ៉ាំអាហារពេលព្រឹកនៅអូខេថតកាហ្វេនៅក្បែររហូតដល់ដោយអូនទីនដែរថ្ងៃនេះបានទឹកក្តៅអីរៀបសួរបងសីហាបាទជំរាបសួរអ្នកគ្រូចាសុខសប្បាយអរុនសួស្ដីបាទអរុនសួស្ដីអ្នកគ្រូទាំងអស់គ្នាភ្ញាក់ពីព្រឹកអញ្ចឹងអារម្មណ៍មិនដែរនេះថ្ងៃនេះព្រឹកឡើងនេះមានបងប៊ុនលីមួយគាត់រៀងអត់សូវស្រួលខ្លួននេះតាំងច្រមុះបងសំអល់ក៏រៀងស្អកកដែរចូលអ្នកផ្សេងសុខភាពអីអត់អីទេហ៎អីបងអត់អីខ្ញុំអត់អីខ្ញុំសុខភាពអត់អីណាគ្រូតែថ្ងៃហ្នឹងដូចជារវល់ព្រោះមានញ៉ាំតិចបាទអូចាខាងក្រៅវាធ្លាក់ត្រជាក់មកអ្នកគ្រូអូប្រើវាធ្លាក់ត្រជាក់ហើយចាខាងស៊ីមរៀបដូចជាអត់ទាន់ទេនៅក្តៅហើយជាច្រើនភ្លៀងពេលរសៀលពេលល្ងាចពេលល្ងាចភ្លៀងខ្លាំងចាជាក់ទៅអត់ទាន់ធ្លាក់ជាក់ទេ
សូមដាក់ឈ្មោះជាភាសាអង់គ្លេសបន្ថែមជូនឲ្យគាត់ស្គាល់មើលបន្តិចណាបងជំស័យហាដល់សេចក្ដីស្រស់អីពីស្រ័យយើងថាចាំមួយនាទីទៀតចុះណាឥឡូវយើងដល់ម៉ោង 9:06 នាទីហើយចាំគ្នាយើងមួយនាទីទៀតណាMichelle Yes. Yes Yes. I think we can start I think we can start. Chapadamban. And whoever joins. ចាប់ផ្ដើមបាន Chapadamban. ចាហ្នឹងហើយចាជម្រាបសួរហើយក៏ដូចជាស្វាគមន៍អ្នកទាំងអស់គ្នាដែរណាដែលបានត្រឡប់មកថ្ងៃទី2នៃការរៀនវគ្គបណ្ដុះបណ្ដាលក្នុងការតំណែងអាជីពនេះចាអញ្ចឹងខ្ញុំសូមចាប់ផ្ដើមតែម្ដងទៅព្រោះអីយើងមានពេលតែ1ម៉ោងកន្លះទេអ្នកនរគ្នាបានដឹងស្រាប់ហើយចាហើយថ្ងៃនេះខ្ញុំឃើញអ្នកនរគ្នាបានឃើញហើយមានអ្នកប្លែកเนาะចាគឺបានជួបជាមួយនឹង Michelle ផ្ទាល់តែម្ដងเนาะរដងឃើញតែរូបថតគាត់ឃើញនៅក្នុង Zoom មិនឃើញតែរូបថតចាឥឡូវនេះគឺឃើញរូបពិតរបស់គាត់តែម្ដងនៅចំពោះមុខយើងចាប៉ុន្តែតិចទៀតយើងនឹងទុកពេលជូនគាត់សម្រាប់ឲ្យគាត់ជួយចែករំលែកនៅមេរៀនរបស់យើងនៅថ្ងៃទី2នេះចាអញ្ចឹងខ្ញុំសូមជាការចាប់ផ្ដើមសិនចុះអំពីថ្ងៃទី2របស់យើងនេះចាអញ្ចឹងម្ដងទៀតស្វាគមន៍អ្នកទាំងអស់គ្នាហើយអរគុណសម្រាប់ការចូលមកក្នុងការសិក្សារបស់ Zoom ជាបន្តរហូតមកហើយក៏សូមអរគុណអ្នកទាំងអស់គ្នាដែរដែលទោះបីជាមានអាការៈដូចជាមិនសូវស្រួលខ្លួនខ្លះទៅក៏អ្នកខ្លះរវល់ច្រើនក៏នៅតែឆ្លៀតពេលចូលរួមជាមួយពួកយើងដែរហើយព្រឹកនេះអាកាសធាតុនៅសៀមរាបគឺស្អាតមែនតើចាមានថ្ងៃរះល្អហើយសង្ឃឹមថាអាកាសធាតុនៅកន្លែងបងក៏ចឹងដែរណោះចាព្រោះអីអាកាសធាតុពេលខ្លះក៏ជួយយើងបានខ្លះដែរនៅក្នុងការឲ្យយើងនឹងមានអារម្មណ៍ធម៌ពលបន្តិចបន្តួចដែរចឹងណាហើយម្យ៉ាងទៀតពេលព្រឹកហើយខ្ញុំសង្កេតឃើញថាអ្នកខ្លះក៏បានញ៉ាំកាហ្វេអីហើយដែរអញ្ចឹងណាចាអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំបានច្បាស់បើបានច្បាស់ជួយឲ្យបេះដូងមួយមកមេដៃក៏បានអីក៏បានបងហើយបើអាចបើកកាមេរ៉ាបានទៀតកាន់តែប្រសើរព្រោះអីចាអរគុណបងសីហាអរគុណបងសតិដាចាសំអល់អត់ទាន់ឃើញទេចាអូនសុភាស្វាគមន៍ត្រឡប់មកវិញចាហ្នឹងហើយអញ្ចឹងបើបានបាក់វីដេអូទៀតហិតតែប្រសើរព្រោះអីដោយសារតែយើងមាន Michelle គាត់អ្នកដែលគាត់ជាសមាជិកថ្មីអញ្ចឹងណាយើងអត់ធ្លាប់បានជួបណាចាអញ្ចឹងបើអាចបើកវីដេអូបានរឹតតែប្រសើរហើយបើអាចចូលរួមបានថាពួកអ្នកទាំងអស់គ្នាឮខ្ញុំនិយាយអត់អីអត់ហ្នឹងអាចប្រើ emoji ក៏បានដែរចាអញ្ចឹងដូចជាខ្ញុំបានជម្រាបត្រួសខ្លះដែរអរគុណដែលបងបានជួយបើកវីដេអូខ្លះណាចាអរដោយដែលខ្ញុំបានពិសិដ្ឋបានជម្រាបជូនការពីម្សិលមិញអញ្ចឹងគឺថាថ្ងៃនេះយើងនឹងមានមេរៀនដែលរៀនជាមួយនឹង Michelle ផ្ទាល់ក៏ប៉ុន្តែមុននឹងខ្ញុំចូលទៅដល់មេរៀនថ្មីសម្រាប់ថ្ងៃនេះចាហើយខ្ញុំចង់រំលឹកអ្នកទាំងអស់គ្នាដែរអំពីមេរៀនការពីម្សិលមិញចាត្រួសเนาะខ្ញុំចង់ដឹងថាតើពួកយើងចាំមេរៀនបានប៉ុណ្ណាចាពីគន្លឹះសំខាន់3ដែលយើងបានរៀនការពីម្សិលមិញអញ្ចឹងណា
ចាអញ្ចឹងខ្ញុំចង់ឲ្យអ្នកនរនេះសំលៀងមុខកំបិតណាដើម្បីឆ្លើយតបទៅនឹងអ្វីដែលអ្នកនរគ្នាបានចាំកាលពីម្សិលមិញចាអញ្ចឹងមុននឹងខ្ញុំចូលទៅដល់ជូនវេទិកាទៅជូន Michelle ចាខ្ញុំសូមសួរបន្តិចតាក់ទងទៅនឹងមេរៀនម្សិលមិញថាបងបានចាំប៉ុណ្ណាដែរហើយយើងរៀនអំពីអីខ្លះចាអាចជួយរំលឹកយើងបន្តិចបានទេឥឡូវខ្ញុំឲ្យតម្រុយតិចចុះយើងរៀនអំពីកលឹះ3ចាតើកលឹះនីមួយៗនោះមានអីខ្លះចាកលឹះ3នៅក្នុងការបង្កើនទំនាក់ទំនងរបស់យើងឲ្យមានប្រសិទ្ធភាពចាអាចជួយរាយរាប់ម្នាក់អ្នកចាំណាម្នាក់មួយបានទេចាមើលបញ្ចេញស្នាដៃបន្តិចចាអូនសុកទេនចាបាទតើតងជាមួយនឹងមេរៀនដែលបានរៀនម្សិលមិញតើតងជាមួយនឹងកលឹះនៃការអនុវត្តទំនាក់ទំនងហ្នឹងដើម្បីឲ្យយើងអនុវត្តបានល្អបំផុតមាន3គឺទី1ជាក់លាក់ហើយសុំមួយសិនចាបាទទី1គឺជាក់លាក់និងច្បាស់លាស់ចាជាក់លាក់និងច្បាស់លាស់ចាមានន័យថាម៉េចទៅអូនបើអូនចាំបានជាក់លាក់និងច្បាស់លាស់នោះមានន័យថាយើងទំនាក់ទំនងជាមួយគាត់ដោយផ្ទាល់ហ្មងចាហ្នឹងហើយហ្នឹងពេលដែលយើងយកទិន្នន័យអីគឺយើងត្រូវយកទិន្នន័យឲ្យច្បាស់ឲ្យជាក់លាក់មាន reference អញ្ចឹងណាចាគឺយើងធ្វើតំណតំណងឲ្យច្បាស់ជាក់លាក់ហើយមានអ្នកណាគេផ្សេងចង់ថែមអូនមុនទៀតឬក៏អូនមុនទៀតចង់ថែមទៀតទេទៅលើចំណុចទី1ហ្នឹងចាអនុវត្តកលឹះចំណុចទី1ហ្នឹងចាមានអីចង់ថែមទេតំណតំណងបែបជាក់លាក់ចាមានអ្នកចង់ថែមទេបងលើចំណុចទី1អូខេស្ងាត់មែនតើហ្នឹងហើយចាំខ្ញុំសួរចំណុចទី2និងចំណុចទី3ចាសង្ឃឹមតែមានអ្នកឆ្លើយច្រើនអញ្ចឹងចាអរគុណអូនមុនទីហ្នឹងហើយអញ្ចឹងសម្រាប់មេរៀនកាលពីម្សិលមិញយើងបាននិយាយអំពីគន្លឹះក្នុងការតំណតំណងដ៏ល្អបំផុតចំណុចទី1ហ្នឹងគឺឲ្យមានភាពជាក់លាក់ដោយអូនមុនទីនិយាយអញ្ចឹងគឺយើងផ្ដោតទៅលើតំណតំណងដោយផ្ទាល់เนาะព្រោះអីយើងបានចែកគ្នាម្សិលមិញថាបើសិនជាការតំណតំណងរបស់យើងមានតាមមួយផ្លូវទេវាអត់មានតន់មានវាផ្ទាល់ទេហើយក៏អត់ជាក់លាក់ដែរដោយសារតែយើងមានតែមួយខាងតំណតំណងបែបហ្នឹងគឺអាចនិយាយបានថាដូចជាការសរសេរអ៊ីមែលការប្រើប្រាស់បញ្ជោបាយតំណតំណងមួយចំនួនដែលដូចជាការប្រកាសការប្រកាសការសរសេរអ៊ីមែលសម្រាប់តែប្រាប់អីអញ្ចឹងគឺអត់តន់ច្បាស់គ្រប់គ្រាន់ទេអញ្ចឹងយើងយកល្អគួរតែមានការតំណតំណងដែលល្អនេះគឺឲ្យមានតំណតំណងដោយផ្ទាល់ដូចជាការហៅមកជួបដូចជាការនិយាយតាមទូរស័ព្ទអីជាដើមដែលបងពិសិដ្ឋបានលើកឡើងកាលពីម្សិលមិញណាគាត់ឲ្យឧទាហរណ៍ហ្នឹងចាអញ្ចឹងវាជាចំណុចទី1ដែលយើងបាននិយាយគ្នាពីកលឹះនៅក្នុងការមានតំណតំណងល្អបំផុតចាអរគុណសម្រាប់ការចូលរួមមុនទីនចាមកឥឡូវចំណុចទី2និងចំណុចទី3មានបងណាផ្សេងស្គាល់ទេចាំជួយឲ្យរំលឹកគ្នាយើងអ្នកតិចមកណាតោះបងសីហាបងសុភាបងសុធីតាបែបអត់មានអ៊ីនធឺណិតទៅបាត់ទៅតែបងធីតាចាបងវូលីបងសំអល់ទួលបានទេបងបងសុធីតាត្រឡប់មកវិញហើយចាបងវូលីទទួលបានទេអត់ឆ្លើយចឹងបានបងបានទេចាបងមានចាំបានខ្លះទេបងបើសម្រាប់មកដល់មិញចាបាទគឺខាងបងឲ្យដូចថាសម្ភារគ្នាទៅវិញទៅមកហ្នឹងនឹងយុទ្ធសាស្ត្រហ្នឹងដូចថាការស្ដាប់ដែលយកចិត្តទុកដាក់ហ្នឹងចាបងមូលីលាក់ពុតចំណេះដឹងមានចាំបានហ្នឹងហើយបងគឺការស្ដាប់នឹងឯងចាបងជួយបន្ថែមទៀតបានទេបងមូលីកាលពីម្សិលមិញយើងចូលរួមសកម្មភាពហ្នឹងណាចាស្ដាប់ហ្នឹងយើងស្ដាប់ទៅយកចិត្តទុកដាក់ពីបុគ្គលផ្សេងៗថាគាត់មានបញ្ហាអីគាត់មាននិយាយរួមសកម្មភាពរបស់គាត់អ្វីដែលគាត់និយាយហ្នឹងយើងស្ដាប់ហើយយើង
một đi của mình tư có bạn thêm ấy ở đây phải chứ bạn chứ bạn đọc báo chưa thấy ok ở đây bằng lõ bằng ao chia mê điên lõแต่bằng chặt bánนะchặt bằng chả năng ngày bằng ao con tràn bằng một lý năng ngày sau mấy cơ dương ban riêng bị cái lực tí piได้คือแต่ตรงtới năngการสลับยางสกัมบานในไทยยังปราบราการสลับเยอะដើម្បីក្នុងការតំណែងព្រោះអីវាសំខាន់ក្នុងការយើងចាប់យកព័ត៌មានឲ្យច្បាស់ចាដោយបងចូលរួមសកម្មភាពពីម្សិលមិញនេះបងពលីនិយាយអញ្ចឹងគឺនៅពេលដែលយើងបដោតទៅលើការយកចិត្តទុកដាក់ស្ដាប់ពីអ្នកដទៃហើយបន្ទាប់មកទៀតអ្នកនរគ្នាបានយកមករំលេចឡើងវិញនៅព័ត៌មានដែលអ្នកស្ដាប់បានណាចាអញ្ចឹងបើសិនជាយើងអត់បានយកចិត្តទុកដាក់ក្នុងការស្ដាប់យើងចាប់គ្នាយើងព័ត៌មានពីខាងយើងខាងដៃគូភាគីរបស់យើងអត់សូវបានទេហើយព័ត៌មានហ្នឹងអាចថាជាព័ត៌មានមិនច្បាស់លាស់អញ្ចឹងណាដោយសារយើងធ្វើការច្រើនឧទាហរណ៍ថាអ្នកខ្លះគាត់ធ្វើការច្រើនចិត្តនឹងកាយគាត់អត់សូវទទួលបានការស្ដាប់ល្អទេអញ្ចឹងធ្វើឲ្យគាត់នឹងពិបាកនៅក្នុងការចាប់យកព័ត៌មានអាចថាបើយើងនិយាយទៅអាចថាយើងមានការដូចថាអត់ចិត្តចង់ក្នុងការស្ដាប់ណាអញ្ចឹងព័ត៌មានគឺអត់ចាប់បានទេអញ្ចឹងគន្លឹះនៃការអនុវត្តតំណែងល្អបំផុតទី2នោះគឺការស្ដាប់របស់យើងធ្វើម៉េចឲ្យវាសកម្មក្នុងការតំណែងនៅពេលដែលយើងមានការស្ដាប់ល្អយើងមានតំណែងល្អដែរចាបងបូលីអរគុណច្រើនបងអូខេតោះចុះចំណុចទី3វិញចាចំណុចទី3សូមម្នាក់ម៉ាត់ទៀតមកចាំបានសកម្មភាពទេចំណុចទី3យើងមានឲ្យលេងកាច់ដៃហ៎រំលឹកសកម្មភាពចុះខៃលូនរនឹកមេរៀនឃើញការកាច់ដៃហ៎វីដេអូកាច់ដៃហើយនឹងរូបភាពកាច់ដៃអ្នកនរគ្នាចាំបានទេចាអ្នកគ្រូចាអូនសុតិដាចាអញ្ជើញបងខ្ញុំត្រឡប់មកវិញហើយបន្ទាប់ពីដាច់អាហ្នឹងវាចង់និយាយថាយើងមានជំរើសច្រើនយើងឈ្នះជំរើសឈ្នះឬចាញ់ឬក៏ចាញ់ឬក៏ឈ្នះទាំងអស់គ្នាអញ្ចឹងយើងជារួមគឺយើងកំណត់គោលដៅរួមមួយថាយើងចង់បានយ៉ាងម៉េចចឹងណាដើម្បីទទួលបានគេហៅថាការលទ្ធផលហ្នឹងវាលើសជាងនិយាយទៅយើងប្រើគំនិតជាជាងប្រើកម្លាំងហើយធ្វើមិនក៏ដោយឲ្យលទ្ធផលចុងក្រោយវាបានលើសពីការរំពឹងទុករបស់យើងហ្នឹងហើយនឹងជាលទ្ធផលដែលយើងចង់បានហ្នឹងបងចាបងអូបងស៊ីដាអរគុណអបអរសាទរបងឆ្លើយនេះគឺឆ្លើយលើសពីមេរៀនដែលយើងបានផ្ដល់ជូនទៀតគឺជឿមិនធ្វើមិនបំណងប្រាថ្នាឬការចង់បានរបស់យើងឲ្យលើសពីរំពឹងទុកជួនកាលនៅពេលដែលម្សិលមិញយើងពេលដែលយើងរៀនកលឹះទី3ពួកយើងអ្នកខ្លះគាត់ថាផ្ដោតលើវិធីសាស្ត្រធ្វើមិនយកឈ្នះគេអញ្ចឹងណាហ្នឹងហើយអញ្ចឹងបងសុតិដានិយាយពាក្យមួយទៀតគឺការអនុវត្តការតំណែងដែលល្អប្រភេទទី3ហ្នឹងគឺយើងចង់បានតម្រូវគោលដៅឲ្យលើសពីការរំពឹងទុកចាបងអរគុណច្រើនមែនតើហ្នឹងហើយអញ្ចឹងសម្រាប់កលឹះទី3នេះគឺយើងផ្ដោតទៅលើគោលដៅរួមចារក្សាគោលដៅរួមយើងរក្សាគោលដៅរួមហើយយើងធ្វើការតំណែងធ្វើម៉េចដោះស្រាយបញ្ហាហ្នឹងដើម្បីឲ្យបានទៅដល់គោលដៅរួមហ្នឹងអញ្ចឹងសកម្មភាពរបស់យើងកាលពីម្សិលមិញនេះគឺនិយាយអំពីវិធីសាស្ត្រធ្វើម៉េចឲ្យយើងបានទៅរួមគ្នាដោយសារតែតំណែងធម្មតាយើងមានតំណែងល្អតើអត់មានបកចំលុកមិនអញ្ចឹងហើយបើសិនជាយើងចង់ឈ្នះចង់ចាញ់វាច្បាស់ជាមានអ្នកបង្កើតឲ្យមានចំលុកហើយអញ្ចឹងនៅពេលដែលមានចំលុកយើងអត់មានការតំណែងល្អទេប៉ុន្តែបើយើងមានគោលដៅរួមគ្នាយើងអាចបដោតយើងធ្វើទៅបានល្អហើយយើងក៏បានរំលឹកអំពីផ្លែក្រូចកាលយើងមានផ្លែក្រូចមួយនៅក្នុងវគ្គ advocacy នៅក្នុងវគ្គការតស៊ូមតិរបស់យើងចាជាលក្ខណៈឈ្នះស្តៀងគ្នាអញ្ចឹងដែរចាហ្នឹងហើយចាអរគុណច្រើនទាំងអស់គ្នាសូមតាក់ដៃអបឲ្យខ្លួនឯងមួយចាសូមតាក់ដៃអបខ្លួនឯងចាអរគុណច្រើនដែលបានជួយរំលឹកគ្នាណាពីមេរៀនចាស់កាលពីម្សិលមិញអូខេហ្នឹងហើយអញ្ចឹងសម្រាប់ឥឡូវនេះចាពេលនេះចាគឺថ្ងៃទី2នៃកម្មវិធីវគ្គសិក្សាការតំណែងសម្រាប់កន្លែងធ្វើការចាសម្រាប់អ្នកអាជីពយើងនៅថ្ងៃនេះគឺយើងនឹងផ្ដោតទៅលើការសរសេរបែប writing business communication ជាភាសាអង់គ្លេសចាអាចនិយាយបកជាភាសាខ្មែរគឺថាយើងនឹងរៀនអំពី technique ចាវិធីសាស្ត្រនៅក្នុងការសរសេរតំណែងជាភាសាអង់គ្លេសដែលមានការសម្របសម្រួលយ៉ាងផុសផុលពីអ្នកសម្របសម្រួលក៏ដូចជាសហព័ន្ធ
ចារបស់យើងគឺអ្នកស្រី Michelle Moran ចាគាត់មានវត្តមាននៅទីនេះដែរហើយអញ្ចឹងខ្ញុំសូមអញ្ជើញអ្នកស្រីអញ្ជើញមកចាប់ផ្ដើមជាមួយនឹងពួកយើងទាំងអស់គ្នា Michelle now I would like to give your space your time to you to deliver your part of today so please Yes, Bea. Before I start with my part, I just wanted to get a sense of every person and their feeling of comfort from 1 to 10 with their English level before I dive into my section. So just to understand better about everybody. But Aron Sosdaiting Akaniamon. Nice to meet everybody. And Kombarong, don't worry. Today will be in English and Khmer. So I pass it back to you, Beck. Just let's find out how people feel about their level of English, and then I can begin. ចាអ្នកទាំងអស់គ្នាអញ្ចឹងម្ដងទៀតមិញ Michelle គាត់បានស្វាគមន៍ហើយគាត់អត់ចង់ឲ្យពួកយើងបារម្ភទេចាក្នុងការចូលរួមរៀនថ្ងៃនេះគាត់និយាយភាសាអង់គ្លេសប៉ុន្តែយើងក៏មានជាភាសាខ្មែរដែរអញ្ចឹងបងមុននឹងគាត់ចាប់ផ្ដើមចាគាត់ចង់ដឹងអំពី level ចា level គឺបើសិនជាគាត់ឲ្យបងដាក់បន្ទុកខ្លួនឯងពី1ដល់10នៅការប្រើប្រាស់ភាសាអង់គ្លេសរបស់បងទាំងការស្ដាប់ទាំងការនិយាយហ្នឹងថាតើបងអាចឲ្យបន្ទុកគាត់ប្រមាណចាពី1ដល់10អាចទៅសេនៅក្នុង chat យើងមកណោះ so I would like to request them to drop in the chat from 1 to 10 ចាអញ្ចឹងអាចជួយទៅសេបោះឲ្យពួកខ្ញុំក្នុង chat មកដើម្បីឲ្យពួកយើងបានយល់អំពី level របស់បងក្នុងការនិយាយនឹងក្តាប់ភាសាអង់គ្លេសបានណោះចាយើងអាចដាក់បន្ទុកឲ្យខ្លួនឯងបន្តិចទៅតោះពី1ដល់10ចាថាតើបងអាចនិយាយឬក៏ប្រើប្រាស់ភាសាអង់គ្លេសបានប៉ុណ្ណាដែរចាបងអូខេចាប់ផ្ដើមពី1ដល់10 level របស់យើងប៉ុណ្ណាអូខេចាអូមានអ្នកបងធីតាអាច6ចាបងអូនទីនពី3ចាអាចបាន3អ្នកផ្សេងទៀតចាបងសំអល់បាន5វូលីបាន3ចាអរគុណច្រើនមកទៀតអូនសេហាបាន3អូខេMaybe too, I just want to know a little bit why had a so hai japadam jimoy bong Tida maybe we can start with you. I want to know a little bit more about you because we only meet for the first time this morning. So Tida, I think you are from Preva here. No, Tida? Yeah. Okay, nice to meet you. Nice to meet you, Tida. I want to know Anglais it doesn't matter. Or in English if you want to practice. So why did you choose 6, Tida, for your English writing? I think I can speak a little bit and I also can read a little bit. So +3 and +3 should be 6. Good explanation, Tida. Oh, good. Oh, I like this one. I want to move next to Bong Tin. Nice to meet you, Tin. Nice to meet you. And Tin, you are from Mondulkiri, if I heard before. Pardon. Are you Mapi Mondulkiri, yeah? Tin. Yes. Okay, I nice. come from Mondulkiri. Oh, Chai. Nice to meet you, Tin. So go ahead. Yes, but in here we have original. We have beautiful the forest or a good season in here. I love Mondulkiri, Tin. I will be back in the dry season. Yeah, welcome. Thank you. Tin, had I like by you wrote number 3, had I for your written English? For English, I
I can hear or but I cannot speak មានន័យថាខ្ញុំអាចស្ដាប់បានតែខ្ញុំអត់អាចនិយាយបានទេប៉ុន្តែនិយាយបានច្រើនទេប៉ុន្តែខ្ញុំយល់នៅអីដែលចង់និយាយហើយដោយសារមួយទៀតដោយសារខ្ញុំអត់ដែលធ្លាប់អនុវត្តអង់គ្លេសនៅពីមុនមកហើយខ្ញុំទីមួយការដែលនៅរៀនគឺខ្ញុំរៀនតែនៅសាកលទេហើយនឹងអញ្ចឹងដល់ពេលការអនុវត្តអីហើយមួយទៀតតកតងជាមួយនឹង writing គឺខ្ញុំខ្សោយមែនតើខ្ញុំខ្សោយខ្លាំងតកតងជាមួយនោះប៉ុន្តែខ្ញុំអាចស្ដាប់បាននិយាយបានខ្លះគាត់ថាអត់ដែលសូវអនុវត្តអញ្ចឹងណានេះជាមូលហេតុដែលខ្ញុំឲ្យ rating ខ្លួនឯង3អរគុណច្រើនអរគុណដូចខ្ញុំជាមួយភាសាខ្មែរខ្ញុំយល់ចាអត់អីទេដូចខ្ញុំជាមួយភាសាខ្មែរ I am the same ស្ដាប់បានប៉ុន្តែនេះជាតិច and so say excited I am also weak in my writing so also we can listening but we cannot explain about the word same thing same moving to Bong Samol nice to meet you Samol nice to meet you and Samol where are you coming from I come from Kampong Speu province oh I love Kampong Speu also nice to meet you Samol and in your number you wrote in your message you wrote number 5 had a like pram why number 5 my English not well just a medium can Kandala 5 in the middle very good Samol no problem Lamom is good Mr. Bunli nice to meet you Bunli hello Bunli yes nice to meet you Bunli Mapina where are you coming from Kampong Speu oh also Kampong Speu okay yes friends with Bong Samol yes sir មិនពាក់គ្នាបងនោះបងសំអល់បងមុនលឿនមិនពាក់គ្នាដល់បងនោះអូចា Bunli had a squad Kenya Bunli had a Lake Bay why number 3 Bunli oh adaរឿងភាសាអង់គ្លេសខ្ញុំអត់ទៅចេះនិយាយតែគាត់ស្ដាប់បានតិចតិច okay និយាយអត់ទៅចេះរៀបពាក្យ អរគុណ Bunli អត់អីទេ don't worry we move to Bong Seha hello Seha ជំរាបសួរ hello Michelle nice to meet you Seha nice to meet you and Seha hello Michelle where are you from Seha Kendal province oh from Kendal okay so almost en route to Phnom Penh and Seha you also wrote 3 Lake Bay Lake Bay ដែរ had a បាទព្រោះអង់គ្លេសខ្ញុំគិតថាខ្ញុំស្ដាប់ខ្លួនឯងខ្ញុំអាចមើលដឹងហើយក៏ស្ដាប់បានខ្លះអញ្ចឹងបើខ្ញុំដាក់លេខ3តែអូខេល្អអត់អីអរគុណSeha បាទ I know more about Seha អរគុណចាអរគុណ and then we have I think we just missed Miss Sophia we miss Sophia សុភាចាសុភាអត់ទាន់ឃើញចាអត់អីទេសុភាអូនសួរបាន អូខេចាសុភាអូខេចា Hello Sophia I don't want to forget you Sophia I don't click there Sophia where are you coming from Sophia from Senopia. Oh right, okay, excellent. And Pia, what number would you give your English? Be like boy to like dog. Number. Yeah. Half សុភាគាត់ចង់សួរថាកម្រិតភាសាអង់គ្លេសរបស់អូនបើឲ្យបន្ទុកពី1ទៅ10អូនអាចថាកម្រិតភាសាអង់គ្លេសបានប៉ុណ្ណាដែរអូន ខ្ញុំលេខ6 5 6អីចាទី
5 ទី 6 ចា Okay. ចាទី 5 ទី 6 Michelle ចា Oh, good. Oh, good. So we have Sophia from Sihanoukville all the way to Soktin in Mondulkiri. That's awesome. That's excellent. That's great, everybody. Nice to meet you all. Thank you for that. Now I know, I សុភាបង understand. សុំបတ်សំឡេង I understand a little bit more about your self-evaluation for your English. So that helps me, and it helps teacher Sophia also to present materials that can respond to everybody. ចាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាបានឲ្យពួកយើងដឹងអំពីកម្រិតនៃភាសាអង់គ្លេសរបស់បងទាំងអស់គ្នាហ្នឹងអញ្ចឹងវាអាចជួយឲ្យពួកយើងហ្នឹងយល់ដឹងពីអ្នកទាំងអស់គ្នាបានច្រើនហើយយល់ដឹងអំពីការសម្របសម្រួលរបស់យើងសម្រាប់ខ្ញុំផងដែរនៅក្នុងការយើងធ្វើបទបង្ហាញអំពីមេរៀនរបស់យើងអញ្ចឹងណាវាងាយស្រួលដែរអរគុណសម្រាប់ការចូលរួមចា And I think we can start with mindfulness bit and then dive into the lesson for today. ចាអូខេហ្នឹងហើយអញ្ចឹងយើងនឹងចាប់ផ្ដើមមេរៀនរបស់យើងពីការតម្កល់ចិត្តរដងណាហើយបន្ទាប់មកចាំយើងចូលទៅដល់មេរៀនរបស់យើងតែម្ដងណាបងអត់អីទេណារួចរាល់ទាំងអស់គ្នាសូមបេះដូងអ្នកមួយមកតម្កល់ចិត្តជាមួយគ្នាចាអូអរគុណច្រើនអូយ៉ាបងប្អូនសុភាចាបងអូនធីតានិងបងធីតាជួសចិត្តណាអូអរគុណច្រើនអញ្ចឹងចាបងសំអល់អត់អីទេណាបងណាសំអល់ទៅបានមួយគ្នាអូខេអរគុណអញ្ចឹងយើងនឹងធ្វើការតម្កល់ចិត្តហើយ Michelle គាត់នឹងជួយសម្របសម្រួលចាអរគុណ Michelle I think maybe in Khmer we can do bit if you prefer this breathing exercise easy. Oh ចា sure okay so ហ្នឹងហើយទាំងអស់គ្នាអត់អីទេខ្ញុំសូមអនុញ្ញាតចុះចាអញ្ចឹងមិនមកចាំសម្រាប់ការតម្កល់ចិត្តនេះគឺពួកយើងចង់សូមណែនាំក្នុងការប្រើប្រាស់ការដកដង្ហើមវែងចាគឺ breathing exercise ដូចការពីមុនយើងធ្លាប់ប្រាប់ជូនអ្នកនរគ្នាពីការដកដង្ហើមណាប៉ុន្តែថ្ងៃនេះយើងនឹងធ្វើការអនុវត្តការធ្វើ mindfulness ចាដោយភាពស្ងប់ស្ងាត់គឺយើងនឹងប្រើវិធីសាស្ត្រ 748 នៅក្នុងការ deep បានន័យថាដកដង្ហើមរយៈពេលដកដង្ហើមវែងការហាត់ដកដង្ហើមវែងរយៈពេល4ដែលមានរបៀប 748 ចា748ហ្នឹងគឺយើងដកតាមរបៀបណាចាអញ្ចឹងគឺយើងអាចដកចូលតាមច្រមុះចាយើងប្រើច្រមុះយើងហ្នឹងដកចូលឲ្យបាន7វិនាទីទៅបន្ទាប់មក4ហ្នឹងមានន័យថាយើងទប់4ខ្ញុំសូមសរសេរនៅកន្លែងនេះដើម្បីឲ្យងាយស្រួលអ្នកនរចាំ4ហ្នឹងយើងទប់4ចាហើយនៅពេលដែលយើងទប់4វិនាទីហើយយើងនឹងដកចេញ8វិនាទី Michelle is it better through your nose or through your mouth to breathing out better in the nose and out the mouth there Okay អរគុណ Michelle ហ្នឹងហើយអញ្ចឹងសម្រាប់ការដកដង្ហើមនេះយើងអាចថាប្រើវិធី4-7-4-8នេះគឺយើងដកចូលតាមច្រមុះចាដកចូលតាមច្រមុះ7វិនាទីយើងទប់4វិនាទីហើយយើងដកចេញតាមមាត់8វិនាទីអញ្ចឹងណាបងចាហើយខ្ញុំដាក់វិធីសាស្ត្រលេខនេះនៅលើនេះហើយអញ្ចឹងបងតន់ទេហើយយើងអាចប្រើវិធីសាស្ត្រនេះមិនចាំបាច់មានភ្លេងទេយើងអាចធ្វើដោយភាពស្ងប់ស្ងាត់ទៅតាមធម្មជាតិនៅជុំវិញខ្លួនរបស់យើងហើយផ្ដោតតែទៅលើអារម្មណ៍ផ្ដោតតែទៅលើដង្ហើមរបស់យើងទេណោះជាមួយគ្នាទាំងអស់គ្នាអញ្ចឹងវិធីសាស្ត្រការដកដង្ហើមដកចូល7វិនាទីតាមច្រមុះទប់4វិនាទីដកចេញតាមមាត់8វិនាទីចាជាប្រភេទលំហាត់ដង្ហើមវែងចាតើទាំងអស់គ្នាសូមលើកដៃម្នាក់មួយបន្តយើងអនុវត្តណោះអូខេអរគុណច្រើនបងអូខេចាអរគុណអូខេចឹងខ្ញុំគិតថាអ្នកនរគ្នាអាចរួចរាល់ហើយចាអាចសម្រួលអេរិយាបថចាបើសិនជាយើងមានម៉ាស់ដោះសិនទៅព្រោះអីយើងអាចថាម៉ាស់ពីពិបាកក្នុងការដកដង្ហើមចាអូខេនៅជាមួយគ្នាទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នាអាចសម្រួលអារម្មណ៍សម្រួលអេរិយាបថចាទីសាអង្គុយក៏បានដែរសម្រួលអេរិយាបថ
ចាអញ្ចឹងនៅពេលដែលខ្ញុំរាប់13អ្នកទាំងអស់គ្នាអាចចាប់ផ្ដើមអនុវត្តជាមួយគ្នាเนาะសូមចូលរួមលំហាត់ដង្ហើមជាមួយគ្នា1 2 3 ចាសូមជុំចុងក្រោយមួយទៀតទៅចាសួស្តីអ្នកទាំងអស់គ្នាសូមត្រឡប់មកដង្ហើមធម្មជាតិរបស់យើងវិញសូមសម្រួលអេយ៉ាបតសម្រួលរាងកាយចាធ្វើការសម្រួលខ្លួនចារៀបចំខ្លួនរួចរាល់សម្រាប់វគ្គបន្តរបស់យើងចាយ៉ាងម៉េចដែរបងបងទាំងអស់គ្នាបន្ទាប់ពីធ្វើលំហាត់ដង្ហើមនេះហើយអូមានអ្នកឲ្យបេះដូងអរគុណច្រើនបងបងធីតាអរគុណច្រើនបងអូនទីនចាអរគុណច្រើនចាសប្បាយចិត្តដែលបានឮเนาะអាចថាយើងធ្វើអនុវត្តចាអរគុណបងមុនលីមិនដែរចំមុខពេលយើងធ្វើលំហាត់ដង្ហើមវែងជិះពិបាកទេបងរៀនបាក់ដែររៀនសូមអត់អស់ដោយសារទី1លំហាត់ដង្ហើមវែងគឺជាលំហាត់ដង្ហើមមិនមែនជាធម្មជាតិទេយើងត្រូវការហាត់ប្រាណយើងត្រូវការហាត់ចាសន្ទុះមិនហាត់ប្រាណទេហាត់ដង្ហើមដើម្បីអនុវត្តទី2បងអត់សូវស្រួលខ្លួនស្រាប់ហើយគឺតឹងច្រមុះអញ្ចឹងយើងពិបាកយើងទទួលស្គាល់ចេះស្ដីបងប៉ុន្តែល្អសម្រាប់ការអនុវត្តណាបងเนาะអរគុណសម្រាប់ឲ្យបេះដូងដែរបងមូលីចាអរគុណច្រើនសម្រាប់ចូលរួមមានអ្នកណាផ្សេងមានចំណាប់អារម្មណ៍សូមម្នាក់មកមានចំណាប់អារម្មណ៍អីទេចង់ចែកម្លែកឬក៏អត់ទេបើអត់យើងទៅមុខទៀតเนาะមានអ្នកណាគេចង់ចែកម្លែកអាចារ្យអូនសុកទីនចាអញ្ជើញបងប្អូនបងតេតងជាមួយនឹងការធ្វើលំហាត់អារម្មណ៍ហ្នឹងនៅពេលដែលបានធ្វើមានអារម្មណ៍ថាដូចវា break បានបន្តិចមានអារម្មណ៍ថាដូចហើយបើសិនជាយើងធ្វើលំហាត់អារម្មណ៍ហ្នឹងហើយយើងបិទភ្នែកទៀតវាកាន់តែជំនួយច្រើនធ្វើឲ្យយើងមានអារម្មណ៍ថាដូចដាក់ទុកបង្វិលចុះមកដល់ឡែកដល់ពេលភ្ញាក់ឡើងរៀងស្រស់ស្រាយអញ្ចឹងណាចាអូនសុខទៀតចាអូខេអរគុណច្រើនរីករាយដែលបានឮដែរហ្នឹងហើយអញ្ចឹងការអនុវត្តដង្ហាត់ដង្ហើមគោលដៅយើងអញ្ចឹងឯងចាដាក់ខ្លួនឯងចុះបន្តិចសិនចាដើម្បីឲ្យខ្លួនឯងនឹងដឹងថាខ្លួនឯងដល់ដីឲ្យដីទ្រយើងចាដើម្បីឲ្យរាងកាយយើងនឹងបានត្រឡប់មកវិញជាខ្លួនឯងយ៉ាងហោចហ្នឹងក៏បាន4-5នាទីអញ្ចឹងណាបងមុនទេដែលបានលើកឡើងមិញណាចាអរគុណសម្រាប់ការចែករំលែកចាអញ្ចឹងចា Michelle បងទីនYeah, go ahead. Yeah, Buntin was express his feeling about after the breathing exercise. He feel like he have let out all of his worry and then having a moment of himself while he's breathing. So that's his effect that he has in him
That's so during nice to of the breathing. Yeah. That is the purpose. And the reason we wanted to start with this particular breathing, so the 7-4-8 breathing, it is a very good tool to calm the mind and calm nerves. And I wanted to start today by saying that whenever we communicate in our second language or our third language, it is absolutely normal to feel nervous, to be nervous. And so remembering to breathe before you have to give a presentation or before you have to communicate something that is important is always a good idea, just to calm the nerves and to, like Tin was saying, to release the tension before you begin. ចាហ្នឹងហើយអញ្ចឹងចាអ្នកទាំងអស់គ្នាវិធីសាស្ត្រ7-4-8នេះគឺវាជួយសម្រួលដោយអ៊ុនទីនបាននិយាយមិញអញ្ចឹងគឺតាក់ទងទៅនឹងការឲ្យយើងនឹងអាចប្រើប្រាស់ពេលមួយចំនួនដើម្បីយកមកដកដង្ហើមមិនថាយើងមានការតំណែងពិសេសជាងគេគឺនៅការដែលយើងមានការតំណែងជាមួយនឹងភាសាបរទេសដែលជាភាសាមិនមែនដើមកំណើតរបស់យើងណាអញ្ចឹងក្នុងការធ្វើនិយាយជាភាសាអង់គ្លេសឬក៏ភាសាផ្សេងហ្នឹងគឺវាធ្វើឲ្យយើងអាចថាមានអាការៈភ័យខ្លាចព្រោះដោយសារតែវាមិនមែនជាភាសាកំណើតរបស់យើងវាមិនមែនជាភាសាដើមរបស់យើងអញ្ចឹងនៅពេលដែលយើងធ្វើការតំណែងនៅពេលដែលយើងមានភាពភ័យខ្លាចគឺវាពិបាកនៅក្នុងការឲ្យយើងគ្រប់គ្រងអារម្មណ៍អញ្ចឹងដង្ហើមគឺជួយឲ្យយើងឧទាហរណ៍ថាយើងចង់ទៅធ្វើបទបង្ហាញអីធំទៅកាន់ជាផ្លូវការទៅជូនណាម្នាក់អីអញ្ចឹងទៅឬក៏មានតំណែងជាផ្លូវការជាមួយនឹងគេនៅខាងក្រៅអញ្ចឹងការគ្រប់គ្រងដង្ហើមរបស់យើងគឺជួយក្នុងការតំណែងយើងបានប្រសើរជាងមុនអញ្ចឹងណាចានឹងអ្វីដែលបងមីសែលគាត់លើកឡើងដូចស្តៀងទៅនឹងអ្វីដែលបងអូនប៊ុនទីនគាត់លើកឡើងអំពីការធ្វើម៉េចឲ្យខ្លួនយើងហ្នឹងនៅជាមួយខ្លួនយើងហើយឲ្យដាក់ស្អីផ្សេងចុះដើម្បីឲ្យយើងសម្រួលអារម្មណ៍មុននឹងយើងធ្វើតំណែងណាដែលសំខាន់អញ្ចឹងណាចា Thanks, Bea. Now, this course, course 3A in the communications package, is the only course where there will be English involved. And it is important because in communication, especially in our sector, in the tourism sector, at least a basic level of some English tools and techniques when it comes to writing and some tools and techniques in presentations is really helpful because we are dealing with international markets. And English is considered the international language around the world. So the more we can practice English, especially if you're dealing in tourism with international visitors, the better for you and your team and your community that you serve. So keep going with your English practice and learning, just like I am trying to do with my Khmer. ហ្នឹងហើយចាអញ្ចឹងអ្នកទាំងអស់គ្នាមេរៀននៅក្នុងការតំណែងនេះគឺជាមេរៀនតែមួយគត់ដែលយើងនឹងរៀនខ្លះអំពីភាសាអង់គ្លេសព្រោះអីដោយសារតែក្នុងការងាររបស់អ្នកទាំងអស់គ្នាគឺធ្វើការនៅក្នុងវិស័យដែលគួរតែមានភាសាអង់គ្លេសយ៉ាងហោចណាស់ជាមូលដ្ឋាននៅក្នុងការសរសេរជាភាសាអង់គ្លេសមូលដ្ឋាននៅក្នុងការនិយាយជាភាសាអង់គ្លេសព្រោះដោយសារតែអ្នកតំណងរបស់អ្នកទាំងអស់គ្នាគឺជាប់ផ្សារភ្ជាប់ទៅនឹងដៃគូដែលជាអន្តរជាតិអញ្ចឹងហើយការប្រើប្រាស់ភាសាអង់គ្លេសចាត្រឹមជាមូលដ្ឋានអាចជួយឲ្យយើងមានការតំណែងបានល្អភាសាជាងដែលយើងអត់បានអនុវត្តភាសាអង់គ្លេសឬក៏អត់ដឹងភាសាអង់គ្លេសអញ្ចឹងណាចាអញ្ចឹងសម្រាប់ការងាររបស់អ្នកទាំងអស់គ្នាវាអាចជួយសម្រួលក្នុងការបើសិនជាយើងប្រើប្រាស់ភាសាអង់គ្លេសវាអាចជួយតំណែងដូចជាការប្រើប្រាស់ធ្វើបទបង្ហាញការងារផ្សេងអាចថាយើងប្រើប្រាស់ភាសាអង់គ្លេសក្នុងបទបង្ហាញជាបែបមូលដ្ឋានផ្សេងប៉ុណ្ណឹងឯងអញ្ចឹងក៏វាអាចជួយបង្កើនតំណែងរវាងយើងនិងភ្ញៀវអន្តរជាតិឬក៏អន្តរជាតិក្នុងការធ្វើការជាមួយគ្នាដែរអញ្ចឹងការអនុវត្តភាសាអង់គ្លេសបែបជាមូលដ្ឋានហ្នឹងគឺអាចជួយឲ្យយើងបង្កើននៅជំនាញនៅក្នុងការតំណែងបង្កើននៅជំនាញក្នុងការនិយាយជាភាសាអង់គ្លេសឬក៏ភាសាទី2ឬក៏សំទោសជាភាសាទី3អីផ្សេងគឺអ្នកទាំងអស់គ្នាអាចថាចាប់ដើមអនុវត្តចាប្រើប្រាស់ឥឡូវនេះយើងផ្ដោតទៅលើភាសាអង់គ្លេសអញ្ចឹង
គឺយើងគួរតែចាប់ដើមអនុវត្តវាចាជាថ្នាក់មូលដ្ឋានសិនក៏បានដែរអញ្ចឹងណាចា But of course, language is power in this industry. So English is, of course, not the only language. The more, even in small amounts, the more languages we have a familiarity around, the better in tourism. So Japanese, Chinese, Korean, Spanish, French, you name it, language is power in this industry. ចាអញ្ចឹងភាសាគឺវាមានអំណាចនៅក្នុងវិស័យរបស់យើងឥឡូវវិស័យរបស់យើងនេះអញ្ចឹងទោះបីជាអាចថាភាសាអង់គ្លេសមួយទៅប៉ុន្តែបើសិនជាយើងមានភាសាផ្សេងទៀតដូចជាជប៉ុនកូរ៉េចិនឬក៏ថៃអីផ្សេងទៀតដែលយើងគិតថាយើងអាចនិយាយបានឬក៏ប្រើប្រាស់បានយកមកប្រើប្រាស់ក្នុងការទំនាក់ទំនងហ្នឹងគឺភាសាគឺវាមានអំណាចនៅក្នុងការទំនាក់ទំនងរបស់យើងនៅក្នុងវិស័យរបស់យើងវិស័យទេសចរណ៍នេះចា So I thought that I'm just going to share a document at the moment with everybody that we'll be looking at. Does everybody see this document? ចាអ្នកទាំងអស់គ្នាមើលឃើញMichelle គាត់ share screen ទេ ចាទទួលបាន Oh, great, Tida. Great. So today we're looking, thank you, Tim. Today we're looking at effective writing in business English. And I want to present along with Sophia just 3 basic principles to remember. This applies for English writing and it applies for any business writing, in fact. So we're just going to look at 3 different techniques, tools, things to remember when we are putting anything into writing. ចាអញ្ចឹងសម្រាប់ការសិក្សារបស់យើងថ្ងៃនេះគឺយើងនឹងនិយាយអំពីការសរសេរឲ្យមានប្រសិទ្ធភាពបែបលក្ខណៈអាជីវកម្មណាចាជាភាសាអង់គ្លេសហើយថ្ងៃនេះបង Michelle ហើយនឹងខ្ញុំសុភ័ក្រហ្នឹងគឺយើងនឹងដើរជាមួយគ្នាពីវិធីសាស្ត្រនៅក្នុងការប្រើប្រាស់ដើម្បីយកទៅអាចថាជាលក្ខណៈគន្លឹះផ្សេងដែលយើងអាចយកទៅប្រើប្រាស់នៅក្នុងការជួយសម្រួលក្នុងការសរសេរជាលក្ខណៈជំនួញរបស់យើងនឹងឲ្យមានប្រសិទ្ធភាពចា But first, if you know our team from Possibilities World, you know we love to play some games. Slides are boring for me. So we like to play a little bit with people and have some fun, especially in communication. So instead of presenting myself and speaking at you, because I don't like to do that, I would prefer to play a little bit of a game with you. And this game is called 5 Guesses. And I have 3 points on this slide that have to do with me, my person. And I would like to see if you can guess the answer of these points. And since I think it's easier just to say them out loud in English or Khmer. So for example, the first one is, I am from a particular country. So I would like you to try to guess which country I am from. Anglais, Khmer, Gaban, it's okay, I can understand. And we see if we can guess my country of birth in 5 guesses. Hai Nang Tipi, I have been in Cambodia since. How long have I been in Cambodia? So that is also 5 guesses to guess. Hai Nang, I founded Possibilities World, this company. So I am the founder. I founded it in what year? So these are 3 guesses about my background and an introduction of myself, but in a game format. ចាអញ្ចឹងនៅក្នុង possibility world ដូចជាអ្នកនរគ្នាបានធ្លាប់ចូលរួមជាមួយវគ្គបណ្ដុះបណ្ដាលជាមួយយើងមុនមកណាពួកយើងតែងតែមានសកម្មភាពដោយសារតែឥឡូវហ្នឹងគាត់មានសកម្មភាពមួយនេះគឺជាសកម្មភាពសម្រាប់ការណែនាំខ្លួនរបស់គាត់ជាជាងគាត់គ្រាន់តែណែនាំខ្លួនដោយប្រើឬក៏និយាយផ្ទាល់ឬក៏អីហ្នឹងគឺគាត់ចង់ឲ្យអ្នកទាំងអស់គ្នាចូលរួមសកម្មភាពមួយយើងចាហើយជាធម្មតានៅពេលដែលយើងផ្ដល់វគ្គបណ្ដុះបណ្ដាលផ្សេងចរិតលក្ខណៈរបស់ពួកយើងគឺចង់ឲ្យអ្នកចូលរួមគឺចូលរួមជាសកម្មភាពវិញជាជាងយើងប្រើជាលក្ខណៈធ្វើបទបង្ហាញដែលមានអក្សរច្រើនគួរឲ្យធុញទ្រាន់អញ្ចឹងណាអញ្ចឹងសម្រាប់ Michelle ផ្ទាល់ចាគាត់ធ្វើសកម្មភាពមួយនេះគឺចង់ជាការណែនាំខ្លួនរបស់គាត់ហើយនៅចំពោះមុខអ្នកនរគ្នា screen អ្នកនរគ្នាឃើញហ្នឹងណាចា
គឺជាសកម្មភាពមួយដែលចង់ឲ្យអ្នកទាំងអស់គ្នាទាយចាទាយអំពី Michelle ចាទាយអំពីគាត់ណាចាទាំងទី1គាត់ដាក់ថា I am from អញ្ចឹងទៅគាត់នឹងអត់ប្រាប់អ្នកទាំងអស់គ្នាទេថាគាត់មកពីណាប៉ុន្តែគាត់ចង់ឲ្យអ្នកទាំងអស់គ្នាទាយវិញចាមកពីណាចាហើយអាចនិយាយជាភាសាខ្មែរក៏បានអង់គ្លេសក៏បានសរសេរក៏បានเนาะចាអាចថាទាញតិចទៅថាគាត់មកពីណាហើយក៏មានថាគាត់មកពីណានៅចំណុចទី2នោះចាI have been in Cambodia សំទោសគឺឲ្យយើងទាយថាគាត់នៅក្នុងប្រទេសកម្ពុជាហ្នឹងតាំងពីឆ្នាំណាពេលណាអីចឹងទៅអញ្ចឹងឲ្យយើងទាយចាហើយចំណុចទី3ហ្នឹងគឺចំណុចទី3គឺចុងក្រោយគេនេះថាតើពេលណាសំទោសខ្ញុំបានបង្កើត possibility world នៅក្នុងឆ្នាំណាឧទាហរណ៍ណានឹងខ្ញុំឲ្យសំទោសឆ្លួតទឹកមាត់ថាគាត់ចាប់ផ្ដើមបង្កើត possibility world នៅពេលណាចាអញ្ចឹងគឺនេះគឺជាសកម្មភាពគឺជាល្បែងក្នុងការទាយចាដែល Michelle គាត់ចង់ឲ្យយើងចូលរួមលេងជាមួយគ្នាចា So we begin. Chapadam ban. Let's try to guess. Anybody have a guess? I am from what country? Take a guess. Don't be shy. From Germany. From Germany. Nice try, Tida. That's one guess. Otma Pi Srok Almo. Another Srok. Protena. What country? Good guess, Tida. I think she come from France. France. Kiom Nitya Barang Ban. I can speak French. Then, so this is a hint, but I am not from France. Otma Pi Srok Barang Te. ចាគាត់កំបញ្ជាក់ថានិយាយភាសាបារាំងបានជាតម្រុយមួយចាប៉ុន្តែគាត់មិនមែនមកពីបារាំងទេណា Don't worry, Tim, you can try again. Who has a guess? Mapina. So not Germany. Go ahead, Seha. From Canada. Oh, Seha wins the point. Way to go, Seha. I am originally from Canada, from Montreal, where they speak French and English. So this is why I also speak French. Seha, 1 point. Oposato. 1 point, Seha. 1 point for Mr. Seha. Okay, so from Canada, but I have been in Cambodia since. Take a guess. Since when do you think? គាត់មកប្រទេសកម្ពុជាតាំងពីពេលណាអាចទាយមើលចា Since 2002. Oh, you high. Nice try. Not close though. Not since 2002. Pipon P, Ate. Pipon P, ja. You better know, Michelle. I feel I'm here you, but not that you. Another guess. Odd Pipon P. One guess. Bunli, what do you think? Get a Bunli. Guess from Bunli. Beach Nam. Bunli or no? Bunli. Yes. What do you think, Bunli? 2000. 16. 2016. Nice try, Bunli, but I have been in Cambodia longer than 2016. So between 2002, 2016, we are getting close. Sophia, you have a guess, Sophia? Good A, Sophia. Chanam? Okay. Sophia stop ban it on. Sophia I can ask Tida again. Tida, you have a guess for this one? I think 2012. Okay. It is okay. Still longer than 2012. So between 2002 and 2012. You have 2 more guesses, team. Say hi. You want to try? 2008. Close. So that's 4 guesses. Between 2002 and 2008. Tin, back to you. What do you think, Tin?
I think 2009 or 2010, but I'm not sure. But I guess 2009. Nice try, Tin. I have been here since Pipon Pram. Now Siem Reap Lahot, always in Siem Reap, Beach Nam Pipon Pram in Cambodia. Oh, I missed my 2005. And one more guess, 5 guesses. I found it. So it means I created the company Possibilities World, the one that is doing your training with the ministry. I founded the company in what year do you think? Yom Jahai, I mean Truing, Kiran. 5 guess. សម្រាប់ទី3ចាទាយបាន5លើកអញ្ចឹងគាត់ចង់សួរថាតើអ្នកនរគ្នាទាយមើលថាតើ Michelle គាត់បានបង្កើត possibility world នៅពេលណាចាទាយមើលគាត់ថាគាត់ចាស់ហើយណា Take a guess. Seha, you have a guess for me? What do you think? Seha. He is there, Seha? Yes. Yes. What do you think, Seha? Kat A. Chnam A. 2007. 2007? Yes. Sooner than 2007, before I come to Cambodia. Mon Mao Srakma. I think 2002. I always You like answer 2002? because I hear because I hear your background is half experience about 20 years, right? Yes. So I think maybe 2002. Oh, great, Tin. One time. It's lower than 2002, more years. So, guess 3. Tida, what do you think, Tida? Lower than 2002. An idea? An idea? Odd. Maybe Tida, she's going to the bathroom. Bunli, what do you think, Bunli? Bunli is there? Otte, maybe. Bunli, he doesn't want to answer. Bunli bong. Ọt ấy thế bong còn là tí năm nó. Go ahead, Bunli. Bunli sao? 2000. 2000. 2003. 2003? Nice try, Bunli. Lower than 2003. Then back to you. Loss. Loss. ឥឡូវខ្ញុំឆ្លើយថាចូលថ្ងៃខែឆ្នាំកណ្ដាលខ្ញុំហ្មងទៅប្រហែលជាឆ្នាំ 1996 Gao Pramoy, you're getting close. Tin, you're getting close. Up from Gao Pramoy. Last guess. Up. 1999 Oh, you're so close, Tin. I created in Gao Pramoy. By 1 year. But Tin, don't worry, Tin. I give you 1 point anyway. So the winner of this game are Mr. Seha and Mr. Sokten. Yay! Yay! Very good. Just some fun things about me. So of course, from Canada, I've been in Cambodia since 2005 and started the company in 1998. Briefly, I have my master's degree in education. My primary job was a teacher. I was taught, I hope you can hear me. I taught English as a second language, among other subjects. So this is why I am here with you. But I also have a background in hospitality. So I worked on international cruise ships for several years, sailing around the world with tourists and guests. And I was a general manager of a hotel here in Siem Reap from 2006 to 2008. So just a little bit of a background on me, both education and tourism.
ចាអញ្ចឹងខ្ញុំសូម summary តិចចុះណាចាអញ្ចឹងMichelle គាត់ត្រឡប់មកប្រទេសកម្ពុជានៅក្នុងឆ្នាំ2000សំទោសក្នុងឆ្នាំ2003ហ៎មិញសំទោស2005ចាហើយចាគាត់បាន good listening អរគុណគាត់បានបង្កើត possibility firm ឆ្នាំ1998ហ្នឹងឯងហើយសម្រាប់ចំណេះដឹងរបស់គាត់គឺគាត់បានចប់ថ្នាក់master ចា master នៅក្នុងផ្នែកបរិញ្ញាបត្រភាសាអង់គ្លេសជាភាសាទី2ជាភាសាទី2ហ្នឹងគាត់ធ្លាប់បានធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសដែរចាហើយគាត់បរិញ្ញាជាភាសាអង់គ្លេសជាភាសាទី2ហ្នឹងហើយគាត់ក៏ធ្លាប់ធ្វើការនៅកប៉ាល់ដែលគេដឹកភ្ញៀវអន្តរជាតិណាធ្វើការនៅលើនោះដែរហើយគាត់ក៏ធ្លាប់ធ្វើការហ្នឹងជាផ្នែកបដិសណ្ឋារកិច្ចដែលគាត់ធ្លាប់មានការងារណាចាហើយក៏ជាធ្លាប់ធ្វើជាអ្នកគ្រប់គ្រងទូទៅក្នុងសន្តាគារមួយដែរចាអញ្ចឹងនេះគឺជាបទពិសោធន៍ការងាររបស់គាត់ទាំងវិស័យអប់រំហើយភ្ជាប់ជាមួយនឹងវិស័យបដិសណ្ឋារកិច្ចដែលគាត់ធ្លាប់មានមុនមកចាអរគុណ Michelle អរគុណចាអធិស្ឋានផងបើសិនជាបកខុសទោះអីពួកអីអត់ទាន់បានត្រៀមចា Also apologize if I miss some point of my translations I do nobody is perfect there don't worry and so we will spend the next 30 minutes looking at some techniques now around English writing. But first, I want to start for the first point. I want to start with another game from you. ចាហ្នឹងហើយអញ្ចឹងយើងនឹងចូលទៅដល់មេរៀនរបស់យើងក្នុងការសរសេររបៀបទំនាក់ទំនងក្នុងការសរសេរចាជាភាសាអង់គ្លេសនៅក្នុងអាជីវជាលក្ខណៈអាជីវកម្មតែម្ដងប៉ុន្តែមុននឹងចាប់ផ្ដើមយើងនឹងធ្វើសកម្មភាពមួយជាមួយនឹងយើងជាមួយគ្នាទាំងអស់គ្នាចា So can everybody see this? I'm going to move this out so I can manage the slideshow. So can everybody see, whoops, that's not what I wanted. Let me go back. This screen. Can we see the screen? ចាអ្នកទាំងអស់គ្នាឃើញទេឃើញ screen Okay, great. So I'm about to share with you that rule number 1 is just to pay attention to what the items I'm going to share with you, and no need to just focus on the items. That's all you have to do. ចាអញ្ចឹងសកម្មភាពនេះគឺមានវិន័យទី1គឺគ្រាន់តែអ្នកទាំងអស់គ្នាផ្ដោតទៅលើអ្វីដែលមានបង្ហាញនៅលើ screen ហ្នឹងចាគឺការផ្ដោតចា So there are 20 items that I want to share with you on the screen, and I've also written the English word for these items. ចាហើយនៅក្នុងតិចទៀតនេះយើងនឹងមានរបស់របរចំនួន20ចាអាចថាជារបស់ចំនួន20ដែលមានរូបភាពភ្ជាប់ជាមួយនឹងពាក្យជាភាសាអង់គ្លេសជូនទៅអ្នកនរគ្នាចា So let's start with item number 1. Anybody know what this is? Say it out loud. Don't worry. Pencil. Very good. Excellent. Thank you both. It is a pencil. First object, a pencil. TP, what about this one? Nita Mike, Anglais. Any ideas? Hammer. Yes, hammer. Excellent. Hammer. Who is that? Was that Tida? Say no. Sophia. Oh, it's Sophia. Say hair. It's say hi. Yes, hammer. Yes. Say hair is not here. Okay, I'm so glad. Okay. What is your name? My name is Lida. Lida, you got it. Hammer. From Trail. Yeah. Point for you. What about this one, everybody? Rubber. It can be rubber in British English, Lida, or in American English. Eraser. Yes, An eraser. Oh, did Bong say ha put you on because your English is very strong? He has a strategy. Okay, Tibun, Tamek. Balloon. Lida, you're on a roll. A red balloon. Tipram, Tamek. Everybody knows this one.ចា Phone. It is a phone.
Yes, we can mobile say, phone yes, very good, Tin. You are a man with detail. Very good to have detail. Mobile phone. Hai Nang, this one. Pramoy. Clipper. It can be, you can say for cute word clipper, but the official word we say stapler. Yeah. Nangay. At number 7, Nita Mek. Anglais. This one is difficult. Pin. pin You can say pin, tin, but we call them thumb tacks because you take your thumb and you push them into the board. So we call them thumb tack. Very good. This one, number 8. 8, Tamek. You know the English word for those of you who like to play games. We call these ones dice. Dice is Yes. dice in the English word. Die for 1. Tamoy die, like slap. But for 2, we call them dice. Prambuan, this one, tourism. We know this one. Aeroplane. Yes, airplane. Good to know in tourism. Airplane ticket, airplane time, departure time. Me, this is good in a hotel. People always lose. Charger. adapter Yes, it can be adapter also, Tin. Was that Tin who said adapter? It can be also, or the more casual language would be a phone charger. And people always lose these in when they are traveling, including me. I lose also. Pramoy. Key. Okay. Yes. Hotels, motorbikes, we always have keys. Dapi Tamek. Panty. Map. Excellent. This one is a world map, but it is a map. Dapi. Dapi. Going back to construction. Met. Met barang. Kumain ng barang. But what about in English? Any idea? We call this one tape measure. Tape, like Scotch tape, because it looks like a Scotch, and measure, to measure how many meters, centimeters. Tape measure. Dabun. Manta. How do we say this in English? Sunglasses. Sunglasses. Excellent. Dabun sunglasses. Great job. I think that was Tida. Dapram. Fetr. How do we say this one in English? Any ideas? Pen. It can be a pen, Tim. Highlighter or In this case, I I think say like highlight. it could be a highlighter. Yes, it can be a highlighter. But for foot, for all foot, we say marker. So this one pokiu is a blue marker. We use for all foot. That's the English word, is marker. Pramui. This one says. Stop sign. Yes, Lida. Stop sign. Dapramui. Daprampal. We know this one. We see. Thank you. We see this in the temples in Angkor Wat. Is a monkey. A monkey. Okay. Swan. Then the next one we have is also important for people. What do we call this one? Like a rouleau. We call this one a power bar. In English, power bar, because it's like a shape is a bar. And people need this a lot also when they go and they travel. Where is a power bar? I have many things to plug. Nang daprambuan. We know this one. Mango. Mango. Excellent, Bunli. Point for Bunli. Excellent. Mango, Mr. Bunli. Try. And the last one we need a lot at this time of year.
umbrella. Umbrella, way to go, say hi. Is that say hi? Back again? Okay, say hi. So the game goes like this, everybody. Sophia and I are going to give you only 1 minute to look at these 20 items, only to look and try to remember as much as you can. After 1 minute, I will close the screen and we will test how much you can remember. This is called the memory game. គេបានមួយមិញហ្នឹង Otra sose, trajam. Just remember from your eyes. Kom sose. ហាមសរសេរទាំងអស់គ្នាហាមសរសេរចាឲ្យមើលឲ្យចាំឯណាអញ្ចឹង1នាទីសម្រាប់ការចងចាំចា So I count my minute. Chapadama អត់ឲ្យថតទេ I know. He said he wanted to take picture. Just your mind. It's a test of your កុំបោក mind. Nice try. Okay, Samsapiti, try to remember. Chi Yim, Jam, Otsuse, Ot Photo, Nang, Dop, Prabuan, Prambay, Prampi, Pramui, Pram, Buan, Bay, Pi, Mui. So stop share. Okay, everybody. So there were 20 items. We will give you now 3 minutes to try to remember. Now you can write, so Seban, to try to write all of the 20 items. Let's see if you can remember all 20 items. ចាទាំងអស់គ្នាមិញMichelle គាត់បានឲ្យសកម្មភាពអ្នកនរគ្នាមើលនឹងលេងល្បែងចងចាំអញ្ចឹងដល់ពេលអ្នកនរគ្នាដែលយើងអាចសរសេរបានហើយឥឡូវហ្នឹងចាជាពេលសរសេរហើយថាយើងមានចំនួនរបស់ចំនួន20ហ្នឹងថាយើងសរសេរនៅលើกระดาษមើលថាតើអ្នកនរគ្នាចងចាំបានប៉ុណ្ណាចាចាប់បានសរសេរបាន 2 minutes 2នាទីចាដើម្បីសរសេរ I think Seha, he also has Lida for help. Lucky. Pine lao. Two brains. To a gachi krom lao. Easy. More easier. More idea, more knowledge. Mỗi nét tí cái lát tên ngọt cái này á. Cham. Yes. Mỗi nét tí tên ngọt cái này á. 1 more minute left to try to remember. Evan Teng Mapai, 20 things. Evan. Evan, snow, stuff. I like that translate. Stuff. I said robot. Oh, robot. Oh, robot. Ja, Evan try ching. Evan is better. We in Khmer we say everything is robot. Robot. Oh, things is robot. See, I learned in Khmer today. Fantastic. Away, Evan là chim. Evan là chim. Bọn ta saying thà mấy? Why? What is saying? Bọn ta Evan means what in English then? Oh, item. Ah, okay. Ram. Bay. Pi. Mui. Son. Chop. So let's see from Tin. How many did you remember? Jam Ponman. Rabo. I think I remember people more from by 9 but I don't. Then you want đừng thay vì thử tam lục đập bảo thế. Còn ta Prambuan là so Tin has Prambuan. And then what about Seha and Lina? Jam Ponman. As I remember,
14. Oh, very good. 14. Excellent. Bong Sam All, Champon Man. For me only 9. That's okay. That's good. 9 is good. Bong Bon Lee, how many from you? Champon Man Bon Lee. 8. 8. Excellent. Hai Mang Tida. For me, 15. 15. Oh, awesome, Tida. And I think we lose Sophia. I don't see Sophia anymore. Maybe her internet. Art Keung, huh? Sophia. Yeah, could be internet, yeah. Yeah, we'll see if she signs on again. Okay, let's see which ones you missed. I don't want to leave you in suspense. And so if we look again, if we look again, we have Timui, pencil, Tipi, hammer, Tibai, eraser, Tibun, a red balloon, Tipram, we have a mobile phone, Tipramui, stapler, Tiprampal, thumbtacks, Tiprambai, dice, Tiprampuan, airplane, Tidap, we have a phone charger, Dapmui, key, Dapi, the world map, Panti. We have Dapai, 13, a tape measure. Dabuan, we have sunglasses. Dapram, a blue marker. Dapramui, a stop sign. Daprampal, a monkey. Daprambai, a power bar. Daprambuan is Mr. Bon Lee's mango. And the last one, Tat, an umbrella for number 20. So just out of curiosity, I want to know from Tin. You got 9, Tin. Which ones did you remember? Which 9 did you remember? I remember number 1, pencil. Yeah. Number 2, hammer. Number 3, eraser. Eraser. Yes. Number 4, red umbrella. Red balloon. Oh, sorry. Yeah, just red balloon. Yes. Yep. And number 12, I said dab, but actually no dab. It map. Oh, map is okay, Tin. I give you map. That's good. And then what else, Tin? Number 17, monkey. Yeah. Yes. We love monkeys. Yes, number 18, I guess airplane, but actually it have a number 9 airplane. What I did. You got one. Yes. Number 19, mango, and number 12, umbrella. Okay, very good. That's great. Yeah. Let's go with Tida. One more share. Tida, since you got 15, what did you remember? What were or actually Tida, means some no saying, very good, Tin. What were the ones that you forgot? So you got 15, so you forgot 5. Which 5 did you forget? Yes, one hammer. Yep. Yeah. Phone charger. Yep. Tape measure. Yep. And stop sign. Yep. And monkey. So one. Oh, two, poor monkey. 3, 5, 4, and one more key. Yeah. And key. Okay. Okay. Very, very good. Thank you, Tida. So what does this tell us? Basically, I go back to our slideshow here. And basically, our memory, when we're speaking or even when we're writing, our memory is actually very limited as people. So if we're looking at business English writing, the very first tip
I want to give everybody in terms of being clear, so clarity, and being professional in your English writing. And the first point I wanted to make about this is in English, we say less is more, meaning that in your English writing, especially since it is not your first language, it is very important to keep things short, to keep things as short and to the point as you can. In Khmer, I think you say klem klai klang. It's the same tip here in English writing. Why? Because most people will only remember 20 to 30% of what they read. So only 20 to 30% of what they read. And so if you see our group today, we had a higher average than that. We had much higher than 20 to 30%. So you are above average, le pitamada, this group. But many people, when they read an email or they read a press release or they read a newsletter, they will only remember 20 to 30%. So the shorter and more to the point you can make your message, the better. Bullet points are great. To do things in bullet points is a great tool for this. I let Sopek speak about this a little bit in Khmer. ចាអរគុណ Michelle ហ្នឹងហើយអញ្ចឹងសម្រាប់ខ្ញុំសូមសង្ខេបចាអញ្ចឹងសកម្មភាពមិញហ្នឹងគឺចង់ឆ្លុះបញ្ចាំងពីការប្រើប្រាស់ការចងចាំរបស់យើងដឹងហើយថាពួកយើងមានការចងចាំមានកំណត់អញ្ចឹងនៅក្នុងការនិយាយការសរសេររបស់យើងនៅក្នុងការប្រើប្រាស់ពាក្យឬក៏ការសរសេររបស់យើងនៅក្នុងការប្រើប្រាស់ពាក្យឬក៏ប្រើប្រាស់ការនិយាយហ្នឹងគឺក៏វាមានកំណត់នៅតាមនឹងដែរហើយមួយទៀតគាត់ចង់បញ្ជាក់អំពីការសរសេរនៅពេលដែលយើងគាត់ដាក់ជាភាសាអង់គ្លេសនេះថាជាកលឹះទី1នេះគឺចង់មានន័យថាការសរសេររបស់យើងគួរតែជាការសរសេរមានលក្ខណៈច្បាស់ចាសរសេរឲ្យបានច្បាស់ហើយនឹងវាមានជាលក្ខណៈអាជីពចាសរសេរច្បាស់ហ្នឹងយ៉ាងម៉េចយើងសរសេរច្បាស់ហ្នឹងគឺអ្នកទាំងអស់គ្នាបានរៀនខ្លះហើយអំពីការសរសេរវាឲ្យខ្លីឲ្យវាមានខ្លឹមសារចាគាត់ប្រើពាក្យខ្លីខ្លឹមខ្លាំងហ្នឹងចាយើងនៅតែរក្សាគំនិតនៅក្នុងដដែលទេគឺសរសេរធ្វើម៉េចឲ្យវាមានលក្ខណៈថាខ្លីឆាប់ចាប់បានហើយវាមានន័យគ្រប់គ្រាន់ហើយវាមានឥទ្ធិពលនៅក្នុងការដែលអ្នកអានឬក៏អ្នកអានហ្នឹងគាត់អានហើយគាត់បានទទួលព័ត៌មានហើយគាត់បញ្ជាក់ទៀតថាមនុស្សយើងភាគច្រើនគឺមានការចងចាំបន្ទាប់ពីការអានណាតែ20ទៅ30% ទេដែលគាត់បានចងចាំអញ្ចឹងនេះគាត់និយាយពីមនុស្សភាគច្រើនណាប៉ុន្តែបើមានអ្នកខ្លះគាត់អាចចងចាំលើសពី30% ហ្នឹងគឺអាចចាត់ទុកថាគាត់ខ្លាំងហើយប៉ុន្តែក្នុងករណីភាគច្រើនគឺពួកគាត់អាចចងចាំបានច្រើនជាង30% ទេអញ្ចឹងហើយបានជាធ្វើឲ្យយើងគួរតែបើសិនជាយើងអ្នកសរសេរជាអាជីពចាសរសេរជាភាសាអង់គ្លេសអីហ្នឹងអញ្ចឹងយើងគួរតែព្យាយាមឧទាហរណ៍ថាបើយើងសរសេរ email យើងសរសេរឲ្យមានលក្ខណៈខ្លីហើយមានលក្ខណៈចំគោលដៅហើយមានលក្ខណៈជាក់លាក់ចាគឺមានភាពច្បាស់លាស់ចាយើងប្រើពាក្យថាពាក្យច្បាស់លាស់នៅក្នុងការសរសេររបស់យើងហើយវាមានលក្ខណៈអាជីពចាអញ្ចឹងនៅក្នុងការធ្វើរបាយការណ៍សរសេររបាយការណ៍អីក៏ដោយដូចជាការសរសេរ press release ដែលគាត់និយាយមុនហ្នឹងក៏យើងផ្ដោតទៅលើខ្លីខ្លឹមខ្លាំងដែរហើយយើងផ្ដោតទៅលើ bullet point ដែលគាត់ដាក់ចំណុចចាពេលដែលយើងសរសេរយើងគួរតែសរសេរជាចំណុចឧទាហរណ៍ថាយើងសរសេរមិនឲ្យវាមានលក្ខណៈថាសង្ខេបហើយវាត្រូវទៅនឹងចំណុចដែលយើងចង់និយាយ less is more ហ្នឹងគាត់ចង់មានន័យថាអញ្ចឹង less is more មានន័យថាសរសេរធ្វើម៉េចឲ្យវាមានលក្ខណៈសង្ខេបហើយចំគោលដៅចា brief and to the point ហ្នឹងឯងដែលគាត់មានន័យណាចា So thank you, Bea. If we did that game again, and I only put 3 items and items that people felt familiar with. Uteha, for example, timoi, mango, tipi, monkey, tibai, umbrella. Everybody would remember that. They're familiar objects and there aren't many of them. So the same with your English writing. Keep it short, to the point, and try as much as possible to use terms that people understand clearly. ចាអញ្ចឹងវាដូចជាយើងប្រើប្រាស់ពាក្យណាដែលយើងធ្លាប់ឃើញពីមុនមកច្រើនអញ្ចឹងឧទាហរណ៍បើយើងសរសេរពាក្យថាស្វាយ mango monkey ហើយនិង umbrella ហ្នឹងជាពាក្យមួយដែលងាយស្រួលនៅក្នុងការចងចាំពាក្យច្រើនយើងដឹងពាក្យនឹងមុនហើយស្រាប់ហើយអញ្ចឹងយើងត្រឡប់មកវិញអញ្ចឹងយើងអាចថាយើងប្រើប្រាស់ពាក្យពេចន៍ណាដែលពាក្យច្រើនគឺគេ
អាចថានិយាយឬក៏ប្រើច្រើនចាហ្នឹងហើយអញ្ចឹងនៅក្នុងការតំណែងយើងធ្វើម៉េចដើម្បីឲ្យពួកគាត់ងាយស្រួលនៅក្នុងការចងចាំចា Thank you, Pia. The second point about clarity and professionalism, and this one is very important and often gets overlooked, even at the highest levels, which is important to remember. So this idea that we always have to edit and spell check our work. With English as a second language, it would be the same for me in French or Khmer, for example. It becomes essential, not just a bonus, but essential that all your written work, especially if it is going out to an international audience or is being viewed by an important public forum, that it gets reviewed by either somebody who is very fluent in English or somebody who is a native English speaker, because there is nothing that looks less professional in terms of printed material on a website, on a brochure, in a newsletter that has grammar errors or that has spelling mistakes. So we have to, and English is very straight. A spelling mistake is a spelling mistake. A grammar mistake is a grammar mistake. So the idea is when you write something, feel free to write a draft, no problem. But before you go to print or before you put it online, even if it's a Facebook post attached to your travel association, your own business, anything to do with the ministry, always have it reviewed by somebody who feels who English is their first language, or that they've been educated in English substantially, then understand the grammar and the spelling. ចានៅចំណុចមួយនេះគឺគាត់ចង់និយាយអំពីការសរសេររបស់យើងត្រូវតែហ្មងឬក៏ always ហ្មងតែងតែមានការកែតម្រូវហើយនឹងការ check មើលពាក្យហ្នឹងថាពាក្យហ្នឹងត្រូវអត់ចា and spell check ហ្នឹងចាអញ្ចឹងនៅក្នុងការសរសេរភាសាអង់គ្លេសដើម្បីទំនាក់ទំនងទៅប្រើប្រាស់ការសរសេរគឺដោយសារតែវាជាភាសាទី2របស់យើងគឺយើងត្រូវតែតែមានអ្នកផ្សេងទៀតដើម្បីជួយយើងនៅក្នុងការកែសម្រួលឬក៏ edit បែរថាកែយើងមុននឹងយើងយកវាទៅប្រើហើយមួយទៀតក៏ចង់បញ្ជាក់ពេលដែលយើងប្រើប្រាស់ភាសាអង់គ្លេសនៅពេលដែលយើងសរសេរនៅក្នុង website ឬក៏ក្នុងបណ្ដាញសង្គមអីក៏ដោយបើសិនជាយើងទៅសេការប្រើប្រាស់ដូចជាឧទាហរណ៍ថាយើងប្រើប្រាស់វេយ្យាករណ៍ចាវេយ្យាករណ៍ខុសឬក៏ការប្រើប្រាស់ពាក្យចាការប្រើប្រាស់ពាក្យរបស់យើងហ្នឹងទៅសេខុសគឺវាធ្វើឲ្យឯកសាររបស់យើងឬការសរសេររបស់យើងគឺអត់មានលក្ខណៈអាជីពទេគឺវាអាចថាបាត់បង់នៅទំនុកចិត្តនៅលើទៅអ្នកមើលព្រោះអីដោយសារតែគេគិតថាយើងអត់បានយកចិត្តទុកដាក់ទៅឆែកទៅមើលវេយ្យាករណ៍ឬក៏ពាក្យខុសទៅនឹងអញ្ចឹងបើសិនបើយើងប្រើប្រាស់ភាសាអង់គ្លេសជាភាសាទី2យើងគួរតែមាននរណាម្នាក់ដើម្បីជាអ្នកកែសម្រួលដែលគេហៅថាអ្នកកែសម្រួលណាចាជា editor ឬក៏ជាអ្នកដែលគាត់ចាំនៅអានដើម្បីពិសេសជាងគេគឺឆែកការប្រកបរបស់យើងចា spell check ហ្នឹងគឺឲ្យគាត់មានម្នាក់សម្រាប់ឲ្យគាត់ហ្នឹងមើលអាហ្នឹងឡើងវិញមុននឹងយើងយកទៅផ្សព្វផ្សាយមុននឹងយើងយកទៅប្រើប្រាស់ក្នុងបណ្ដាញសង្គមក្នុងឧទាហរណ៍បើយើងនៅខាងក្រសួងទេសចរហ្នឹងមុននឹងយើងយកប្រើប្រាស់ដាក់ទៅចូលក្នុងក្រសួងទេសចរ page social media របស់យើងចាបណ្ដាញសង្គមរបស់យើងហ្នឹងយើងត្រូវតែឆែកមើលរាល់ពេលនៅពេលដែលមុននឹងយើងផុសមុននឹងយើងហ្នឹងបោះពុម្ពផ្សាយចាអញ្ចឹងកន្លែងហ្នឹងក៏ចង់បញ្ជាក់អំពីការត្រូវតែឲ្យមានការកែសម្រួលនិងឆែកមើលពាក្យចាពាក្យរបស់យើងត្រូវចា share ត្រឹមត្រូវចាដើម្បីឲ្យមានលក្ខណៈអាជីព Thank you, Bear. A word about this also is so Google Translate is a great tool. So Google Translate is a great tool, but we know it's not perfect. And so if we want to translate something with Google Translate, great. But just ask someone to review that, because often the grammar might be incorrect or the word order is incorrect in English. I know I use it for Khmer, and I have many people laugh a lot because there are many small mistakes that come from this.
បើយើងមើលទៅលើ Google Translate ជា website របស់ Google យើងអាចបកប្រែតាមនឹងក៏បានដែរប៉ុន្តែ Google Translate វាអត់ទាន់មានលក្ខណៈជាអាជីពប្រមាណទេគឺពាក្យខ្លះគឺគាត់បកមកគឺខុសគឺអាចខុសពាក្យពិសេសជាងគេគឺវេយ្យាករណ៍ការប្រើប្រាស់វេយ្យាករណ៍របស់គាត់អត់បានល្អទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាប្រើប្រាស់ Google Translate គួរតែយកមកអានឬក៏មកមើលឡើងវិញអញ្ចឹងណាសម្រាប់បទពិសោធន៍របស់ Michelle ផ្ទាល់គាត់ប្រើ Google Translate ក្នុងការបកប្រែខ្មែរពីអង់គ្លេសមកខ្មែរអញ្ចឹងទៅអ្នកដែលគាត់អានហើយគាត់សើចឲ្យអញ្ចឹងណាព្រោះអីដោយសារតែវាអត់ត្រូវតាមបកតាមពាក្យអីអញ្ចឹងណាចាហើយក៏វាមានលក្ខណៈខុសវេយ្យាករណ៍ដែរអញ្ចឹងការប្រើប្រាស់ Google Translate គឺអត់ទាន់ថាជាក់លាក់ទេក្នុងការយកវាមកជួយសម្រួលក្នុងការបកប្រែណាចា Thank you, Bea. I'm going to ask Bea to write something in the chat box. This is an application. It's a program that has a free version. And it, again, it's not perfect, but it's very helpful. And it is called Grammarly. So it spells the same as grammar, Grammarly. And some of you may not have access to a native English speaker or somebody you know to edit your written work. So this can also help a lot to identify grammar mistakes and spelling mistakes as an additional tool for you. ចាអ្នកទាំងអស់គ្នាឃើញនៅក្នុង chat ដែល Michelle គាត់ចង់ឲ្យខ្ញុំសរសេរអំពីsoftware មួយជាលក្ខណៈដូចជាកម្មវិធីចាជាកម្មវិធីមួយឈ្មោះថា Grammarly ដែលជាកម្មវិធីជួយកែជួយ check grammar របស់យើងបានន័យថា check វេយ្យាករណ៍របស់យើងមុននឹងយើងយកទៅប្រើចាអ្នកនរគ្នាអាចប្រើវាបានគឺមានលក្ខណៈថាជួយបានចាសម្រាប់ពួកយើងធ្លាប់ប្រើ Grammarly ចា And of course we're not perfect. And so I just want to make it clear, if you are writing an email to somebody you know, don't spend hours and hours trying to make the English perfect. That is not necessary. If there are small mistakes in an email to a colleague or somebody you know, not a problem. When it becomes very important is when you're sending something overseas or it is hitting an international market or an international reader. So this becomes more important to have it checked. Marketing campaigns, press releases, copy on a website, all of this is very important to get right. ចាអញ្ចឹងអ្វីដែល Michelle គាត់ចង់ឲ្យជាកលឹះបល់ដល់អ្នកនរគ្នាមួយទៀតនោះយើងមិនចាំបាច់ចំណាយពេលរាប់ម៉ោងអង្គុយសរសេរ email ទៅ check មើលពាក្យថាព្រោះអីយើងជាមនុស្សយើងមិនជាយើងមិនមែននិយាយភាសាអង់គ្លេសជាភាសាទី1អញ្ចឹងវាតែងតែមានកំហុសហើយប៉ុន្តែចង់និយាយថានៅពេលដែលយើងចំណាយពេលច្រើនគ្រាន់តែសេ email ទៅកាន់អ្នកដែលយើងស្គាល់អ្នកដែលយើងជាមិត្តភក្តិរបស់យើងចាវាមិនចាំបាច់ដល់ថ្នាក់ហ្នឹងក៏ប៉ុន្តែវាមានសារៈសំខាន់នៅពេលដែលអ្នកនរគ្នាសរសេរភាសាអង់គ្លេសជាភាសាទី2ទៅកាន់អ្នកអាជីពដូចជាទៅកាន់អ្នកដែលគាត់ឬក៏ទៅស្ថាប័នអាជីពស្ថាប័នឬក៏អ្នកដែលគាត់ជាបណ្ដាញអន្តរជាតិឬក៏ការសរសេរតាក់ទងទៅនឹងយុទ្ធនាការណាមួយក្នុងការផ្សព្វផ្សាយមកកាន់ប្រទេសកម្ពុជាអញ្ចឹងគឺយើងត្រូវទាមទារគឺសំខាន់តែម្ដងទាមទារឲ្យយើងនឹងចេះធ្វើការ check មើលកែសម្រួលនៅពាក្យពេចន៍ដែលយើងនឹងប្រើក្នុងន័យសរសេរអញ្ចឹងណាអញ្ចឹងគាត់បែងចែកជា2ទី1គឺបើសិនជាយើងសរសេរត្រឹមជាមួយជាមិត្តភក្តិយើងធម្មតាមិនចាំបាច់មើលវាខ្លាំងទេព្រោះដោយសារតែមិត្តភក្តិយើងស្គាល់គ្នាឬក៏មនុស្សដែលយើងស្គាល់គ្នាប៉ុន្តែនៅពេលវាចាំបាច់ឲ្យយើង check នៅពេលដែលយើងសរសេរជាលក្ខណៈផ្លូវការចា Thank you, Bea. And the last point, I know we are on the time at the moment, everybody. So I just want to make this last point. This last point is about avoiding acronyms. So acronyms are, I explain them as letters that mean something. Example, MOT, Ministry of Tourism, UTH, right? We use them a lot when we're speaking with our colleagues or people in our inner circle. But when we're creating messages that are going outside of our circle, when we use these, people are confused. So the idea when we write something in English is never to use acronyms
is to spell out the word. So example, in this case, I would write Ministry of Tourism, and in brackets, in parentheses, I could put MOT so people understand, but I would never say MOT, the MOT wants to improve tourism in Cambodia. That would be something that I would never write. So when you're writing, make sure to think, does the audience, does the reader understand what I'm saying? Do they know this acronym clearly? And if you are not sure, always spell it out fully in your message. ចាអញ្ចឹងចំណុចទី3ដែល Michelle ក៏បានលើកឡើងមិញហ្នឹងគឺដើម្បីជួយឲ្យយើងនឹងសរសេរបានល្អឲ្យបានច្បាស់លាស់នឹងពោពេញទៅដោយវិជ្ជាជីវៈនោះគឺយើងចំណុចទី3ដែលគាត់ចង់និយាយគឺការជៀសវាងការប្រើប្រាស់អក្សរកាត់ដូចជាអក្សរកាត់ដែលយើងធ្លាប់ប្រើភាគច្រើនអក្សរកាត់ដូចជា MOT អីហ្នឹងចាពីខាងក្រសួងដែលនិយាយអំពីក្រសួងទេសចរយើងហ្នឹងចាគឺពាក្យអក្សរកាត់គឺភាគច្រើនពួកយើងនៅខាងក្នុងយើងយល់អក្សរកាត់ព្រោះយើងធ្វើការនៅក្នុងហ្នឹងយើងយល់ប៉ុន្តែមានន័យថានៅពេលដែលយើងយកមកសរសេរយើងគិតថាអ្នកដទៃអានសាររបស់យើងហើយគាត់យល់នឹងអក្សរកាត់របស់ដែលយើងចង់មានន័យដល់ហ្នឹងទេចាអញ្ចឹងឧទាហរណ៍ថាបើសិនជាគាត់សរសេរអំពីក្រសួងទេសចរ MOT ជាភាសាអង់គ្លេសហ្នឹងបើគាត់សរសេរគឺគាត់សរសេរពេញ Ministry of Tourism អីចឹងទៅហើយបន្ទាប់មកបានគាត់បើកវងកញ្ចក់គាត់ដាក់ MOT អក្សរកាត់នៅក្នុងវងកញ្ចក់អញ្ចឹងដូចគ្នាដែរយើងជៀសវាងការប្រើប្រាស់ MOT ទទេដែលអត់មានពាក្យសម្រាយអញ្ចឹងណាអ្នកនរគ្នាអញ្ចឹងក្នុងហ្នឹងដើម្បីឲ្យសាររបស់យើងកាន់តែច្បាស់ទៀតហើយនឹងមានលក្ខណៈអាជីពគឺជៀសវាងការប្រើប្រាស់អក្សរកាត់ចាសរសេរអក្សរកាត់ So these are the 3 things that I want you to consider in your English writing for clarity, so to be clear, and professional. So less is more. Bullet point, keep it short. Number 2, always edit and spell check your work before you release. And number 3, avoid acronyms whenever possible. Spell out the full words. So people, there is no risk of misunderstanding. Oh, I don't hear you, Bea. I think you are on mute. That's okay. ចាអញ្ចឹងចំណុចទី1ដែលយើងរៀនគន្លឹះចំណុចទី1ហ្នឹងគឺភាពច្បាស់លាស់របស់សាររបស់យើងហើយនឹងពោពេញទៅដោយអាជីពទី1គឺយើងជៀសវាងសំទុកទី1គឺសរសេរកាន់តែខ្លីខ្លឹមខ្លាំងចាចំណុចទី1ទី2គឺយើងនឹងផ្ដោតទៅលើការកែតម្រូវដូចជាការកែតម្រូវវិជ្ជករហើយនឹងការមើលពាក្យរបស់យើងសរសេរ check spell check ការប្រកបពាក្យរបស់យើងត្រឹមត្រូវទី3គឺយើងគោះជៀសវាងការប្រើប្រាស់ពាក្យអក្សរកាត់តែប្រើប្រាស់ពាក្យអក្សរពេញវិញចាអញ្ចឹងនេះជាសម្រួមនៃចំណុចទី1គន្លឹះទី1ចា We are going to pause there because I try to be respectful of your time. We have tip number 2 and tip number 3 to review in our next session together. And we will do that. I will see you again exactly, no, not 1 week. I will see you on Monday, the next time that we will see one another. And on Monday, we will go over tip 2 and tip 3. ចាអញ្ចឹងពួកយើងគ្រប់ពេលវេលារបស់អ្នកទាំងអស់គ្នាដោយសារឥឡូវនេះយើងដល់ពេលយើងរៀនជាមួយគ្នាកន្លះ1ម៉ោងកន្លះណាចាអញ្ចឹងយើងបានរៀនពីមេរៀនពីរបៀបក្នុងការសរសេរជាភាសាអង់គ្លេសហើយយើងបានរៀនគន្លឹះទី1រួចហើយចាគន្លឹះទី1គឺសរសេរធ្វើឲ្យមានភាពច្បាស់លាស់និងប្រកបដោយវិជ្ជាជីវៈអញ្ចឹងយើងនៅសល់ចំណុចទី2និងចំណុចទី3ដែល Michelle គាត់នឹងជួបជាមួយអ្នកគ្នានៅថ្ងៃច័ន្ទចាថ្ងៃច័ន្ទសប្តាហ៍ក្រោយហើយនឹងយើងទៅចែកគ្នាអំពីគន្លឹះនៃចំណុចទី1និងចំណុចទីសំទោសនៃគន្លឹះទី2និងទី3បន្តទៀតចា In the meantime, my colleague Mr. Pisset will be with you tomorrow to do Khmer, business Khmer writing. So similar topic, only with Khmer language. And so he will be reviewing some techniques to have a more effective Khmer writing presentation.
ចាអញ្ចឹងស្អែកអ្នកទាំងអស់គ្នានឹងជួបជាមួយនឹងមិត្តរួមការងាររបស់យើងគឺសិតគាត់នឹងលើកប្រធានបទមួយទៀតពាក់ទងទៅនឹងការសរសេរមានប្រសិទ្ធភាព Oh, I think that is Beck's dog. Dave. Yes, my dog. So I mute ការសរសេរឲ្យមានប្រសិទ្ធភាពជាភាសាខ្មែរដែលនឹងបទបង្ហាញដោយពិសិដ្ឋចាគឺសរសេរឲ្យមានប្រសិទ្ធភាពជាភាសាខ្មែរម្ដងអញ្ចឹងគាត់នឹងជួយកែតម្រូវនឹងជួយលើកគន្លឹះសំខាន់ក្នុងការសរសេរឲ្យមានប្រសិទ្ធភាពជាភាសាខ្មែរចាសម្រាប់ជាមួយនឹងសិទ្ធស្អែកចា Thank you, Sobek. Before we leave you, two things. One is I want to hear from you if you have any questions about what we've done so far. And two, I want to offer an invitation to you. If you have some written work that you have used in the past, or you are looking to put up on a website, or you are looking to put into a printed format, or you have an official letter that you need to write, and you would like somebody to edit your work. During this course, I am, of course, available to you as a support in English writing. And so if you upload that to the LMS, I will happily edit it for you. And we can even review some of it in class if it is helpful for other people. ចាអញ្ចឹងជាការជូនដល់អ្នកនរគ្នាដែរបើសិនជាទី1គឺបើសិនបើអ្នកនរគ្នាមានសំណួរសម្រាប់មេរៀនថ្ងៃនេះគឺអាចសួរបានបន្តិចទៀតហើយទី2គាត់ចង់ទុកឱកាសឲ្យអ្នកទាំងអស់គ្នាដោយសារតែ Michelle គាត់នឹងជួបជាមួយនឹងពួកយើងនៅក្នុងវគ្គទំនាក់ទំនងជាភាសាអង់គ្លេសនេះសំទោសការសរសេរជាភាសាអង់គ្លេសអញ្ចឹងគាត់នឹងជួយផ្ដល់វគ្គបណ្ដុះបណ្ដាលជូនអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្ងៃបន្ទាប់នៅគាត់ចង់ឲ្យអ្នកទាំងអស់គ្នាត្រឡប់ទៅវិញបើសិនជាអ្នកទាំងអស់គ្នាមាន clear ឬក៏ពាក្យពេចន៍ណាមួយឬក៏ប្រយោគឬក៏អាចថាជាអត្ថបទណាមួយដែលអ្នកទាំងអស់គ្នាមានជាភាសាអង់គ្លេសហើយចង់ធ្វើឲ្យ Michelle គាត់ជួយមើលកែសម្រួលចាអាចប្រើប្រាស់ពេលវេលារបស់គាត់បាននៅក្នុងកំឡុងពេលដែលយើងធ្វើវគ្គបណ្ដុះបណ្ដាលនេះអញ្ចឹងគាត់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាគាត់អញ្ជើញអ្នកទាំងអស់គ្នាឲ្យsubmit បែរថាដាក់អត្ថបទនោះចូលទៅក្នុង LMS អញ្ចឹង Michelle គាត់នឹងអាចចូលទៅមើលហើយជួយក្នុងការកែតម្រូវឬក៏ជួយមើលឲ្យអ្នកទាំងអស់គ្នាបាន Hi, Pet. ចាមានសំណួរ Okay. So Michelle, sorry, there was a brief interruption to my connection also. Please. Yes. Yeah. So for the អត្ថបទអ្នកចង់ឲ្យគាត់ submit from now to next week, yeah? And from now until the end of this course, to be honest, from now until, because I check the LMS regularly. So from now until even the end of the communications package 1 program. So until December, people can, feel free because I want to offer this support. Okay. ហ្នឹងហើយចាអ្នកទាំងអស់គ្នាខ្ញុំសួរបញ្ជាក់ Michelle ថាបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យ check ពាក្យឬក៏អត្ថបទឬក៏អត្ថបទខ្លីៗឬក៏អីហ្នឹងអាចប្រើប្រាស់សំទោសអាចសួរយោបល់ពីគាត់បានដោយដាក់បញ្ចូលនៅក្នុង LMS ហើយខ្ញុំសួរបញ្ជាក់គាត់ថាគាត់អាចជួយសម្រួលយើងពីឥឡូវរហូតដល់យើងបញ្ចប់កម្មវិធីតែម្ដងក្នុងការរៀនជាមួយគ្នារហូតដល់ខែ12អញ្ចឹងណាចាខ្ញុំគឺជាអ្វីដែលខ្ញុំបានសួរគាត់មិញចា And Beck, if people just alert me that they've sent something, on the Telegram group, then I can go and immediately look at it for them. ចា okay អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលបានដាក់បញ្ចូលក្នុង LMS ហើយអត្ថបទឬក៏ពាក្យផ្សេងៗហ្នឹងគ្រាន់តែ message នៅក្នុង Telegram បន្តិចមកផ្ញើសារទៅកាន់ Michelle បន្តិចទៅដើម្បីបញ្ជាក់ប្រាប់គាត់ថាយើងបានដាក់បញ្ចូលអត្ថបទរបស់យើងអញ្ចឹងណាដើម្បីឲ្យគាត់ចូលក្នុង LMS ជួយពិនិត្យមើលអ្នកទាំងអស់គ្នាចា I just wanted to say thank you everybody for such a nice meeting with you all, and I'm looking forward to continuing on this part of the course with you on Monday next week.
ចាហ្នឹងហើយអញ្ចឹងអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមក្នុងការចែកម្លែកនឹងក៏រៀនរបស់យើងថ្ងៃនេះអញ្ចឹងពួកយើងទាំងអស់គ្នា Michelle ផ្ទាល់គាត់នឹងទន្ទឹងរង់ចាំជួបអ្នកទាំងអស់គ្នានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយណាចា Have a wonderful day and a wonderful week, everybody. ជម្រាបលាអរគុណ សូមមានអាទិត្យដ៏ល្អចាអរគុណច្រើនទាំងអស់គ្នាបងជម្រាបលាជួបគ្នាស្អែក